ថ្ងៃនេះគឺ anniversary Suzy Shop ខ្ញុំបាន3ឆ្នាំហើយអ្នកនរគ្នា Facebook គេ load memory មកថាយើងបាន join រយៈពេល3ឆ្នាំអីចឹងណាវិញបើក3ឆ្នាំកន្លងមកទៅតែមិនបាច់មើលទេអ្នកទាំងអស់គ្នាភ្ញៀវនៅក្នុង page ក៏មានតែជាង100នាក់ស្ដើងទេហើយក្នុងចំណោម100នាក់ជាងហ្នឹងណាញាតិឲ្យមិត្តភក្តិខ្ញុំចូល30 40នាក់ហើយអ្នកនរគ្នាហើយបើសួរថាម៉េចបានអញ្ចឹងម៉េចបានធ្វើ3ឆ្នាំហើយអត់ល្បីអត់អីចឹងចាពេលហ្នឹងរវល់រៀនផងហើយខ្ជិលផងទៀតនិយាយទៅមួយខែអីចេញ2 3វីដេអូអីចឹងណាជួនកាលខែណាអាសាអីចឹងចេញបានប្រហែលជា5ទៅ10អីចឹងទៅបើពេលណាខ្ជិលវិញគឺបាត់មុខមួយខែពីរខែ កំពូលអ្នកលក់មកប៉ុន្តែក្នុង chat អីគឺនៅតបធម្មតាគ្រាន់តែអត់បានធ្វើវីដេអូធ្វើអីទេតំតាឥឡូវនេះរៀនចប់មានពេលមកធ្វើមកអីចឹងទៅបានចេញវីដេអូជូនមកមកបងរៀងញឹកចឹងណាហើយវីដេអូឥឡូវក៏រៀងគ្រាន់បើជាងមុនព្រោះចេះកាត់ចេះអីកាលចេញលក់ដវងនោះអូដល់កហ្មងបាច់និយាយទេ មើលខ្ញុំដាក់រូបឲ្យអ្នកនរគ្នាមើលកាលហ្នឹងរបៀបយើងចេញវិធីការអីចឹងជួនកាលយើងនៅឆ្លៀតដឹកអីវ៉ាន់ថែមអីតិចតួចខ្លួនឯងចឹងណាតែថ្ងៃណាខ្ជិលអីចឹងទៅក៏វាមិនសូវមានអីវ៉ាន់មានអីមែនក៏មកផ្ទះគេងអីចឹងទៅតែថ្ងៃណាអាសាទៅក៏នឹកឃើញធ្វើវីដេអូធ្វើអីចឹងទៅនិយាយទៅលក្ខណៈ អត់មាន commitment ធ្វើជាអ្នកលក់អីតែបន្តិចប៉ុន្តែចូលចិត្តអ្នកនរគ្នាហើយរបៀបថាទោះបីជាបានផុសអីនៅក្នុង page មែនប៉ុន្តែពេលហ្នឹងភ្ញៀវដែលគាត់ធ្លាប់ទិញអញ្ចឹងទៅគាត់នៅតែតាក់ទងមកហើយពេលខ្លះទៀតភ្ញៀវសួរទៀតអស្ងាត់ page ពេកភ្ញៀវសួរបងមកឯងនៅទទួលកំងទៀតអត់មកឯងបិទនៅ ដល់ពេលអញ្ចឹងទៅខ្ញុំ chat ខ្ញុំនៅតបធម្មតាខ្ញុំគាត់ថាអត់អីទេបងនៅតែកំងធម្មតាបានអញ្ចឹងណាហើយនិយាយទៅការនឹងសាហាវហ្មងអញ្ចឹងសម្រាប់បងបងដែលមានបំណងចង់កំងវ៉ាន់មកពីចិនមិនថាយកមកប្រើប្រាស់ផ្ទាល់ខ្លួនឬក៏យកមកលក់បន្តទេគឺអាចទំនាក់ទំនងជាមួយនឹងខាង Siri Shop បានណានិយាយទៅបងប្អូនអាចចង់ទិញយកមកបោះដុំលក់ក៏បានដែរក្នុង app នោះមានវ៉ាន់ច្រើនប្រភេទខ្លាំងមែនតើហើយសម្រាប់ព័ត៌មានបន្ថែមឬក៏របៀបអីម៉េចបើសិនជាបងប្អូនតាក់ត្រង់ណាអាច chat មកសាកសួរខាង Siri Shop បានណាអរគុណ bye bye.